ក្រុមនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីយុវជន2នាក់លបលោពីក្រោយស្ត្រីម្នាក់ធ្វើសកម្មភាពឆក់ទូរស័ព្ទបានសម្រេចជនសង្ស័យ2នាក់ត្រូវកម្លាំងប្រជាការពាររួមជាមួយកម្លាំងកងរាជអាវុធហត្ថខណ្ឌចុះអន្តរាគមន៍ដេញចាប់ឃាត់ខ្លួនភ្លាមៗបន្ទាប់ពីបានឆក់ទូរស័ព្ទពីស្ត្រីម្នាក់សម្រេចនៅចំណុចក្រុមស្ពានអាកាសស្ទឹងមានជ័យស្ថិតនៅក្នុងសង្កាត់ស្ទឹងមានជ័យ1ខណ្ឌមានជ័យកាលពីវេលាម៉ោង 7:30 នាទីព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2018នេះជនសង្ស័យទាំងពីរអ្នកខាងលើនេះម្នាក់ឈ្មោះថាសាទចាន់ដារ៉ូភេប្រុសអាយុ20ឆ្នាំនិងម្នាក់ទៀតឈ្មោះស៊ិនស៊ីអិចភេប្រុសអាយុ20ឆ្នាំពួកគេទាំងពីរអ្នកស្នាក់នៅរួមគ្នានៅផ្ទះលេខ237សង្កាត់ទឹកល្អក1ខណ្ឌទួលគោកព្រមទាំងមានស្រុកកំណើតនៅក្នុងឃុំជើងខ្នាស្រុកកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងចំណែកស្ត្រីរងគ្រោះឈ្មោះបច្ច័ននាវីអាយុ36ឆ្នាំមុខរបរជាគ្រូបង្រៀនស្នាក់នៅសង្កាត់ដង្កោខណ្ឌដង្កោប្រភពព័ត៌មានបានឲ្យដឹងថាមុនពេលកើតហេតុស្ត្រីរងគ្រោះកំពុងជិះម៉ូតូតែម្នាក់ឯងពេលនោះនាងជិះបណ្ដើរកាន់ទូរស័ព្ទនិយាយបណ្ដើរលុះចិត្តមកដល់ចំណុចកើតហេតុស្រាប់តែជនសង្ស័យ2នាក់ជិះម៉ូតូមួយគ្រឿងម៉ាកស្កូពីពណ៌សសេរីឆ្នាំ2018ពាក់ស្លាកលេខ 15C5723 មកពីក្រោយហើយក៏ឆក់ទូរស័ព្ទពីជនរងគ្រោះម៉ាក iPhone 7 Plus តែម្ដងប្រភពដដែលបានបន្តថាពេលឆក់បានហើយនោះជនសង្ស័យទាំងពីរនាក់ព្យាយាមជិះម៉ូតូរត់គេចតែត្រូវស្ត្រីរងគ្រោះជិះម៉ូតូដេញតាមពីក្រោយនិងស្រែកថាចោចោរហូតលុះដេញដល់មុខវត្តស្ទឹងមានជ័យដោយសារផ្លូវត្រូវកកស្ទះជនសង្ស័យទាំងពីរនាក់បង្ខំចាប់ជិះម៉ូតូចូលទៅក្នុងសាលាបឋមសិក្សាស្ទឹងមានជ័យហើយក៏ត្រូវកម្លាំងកងរាជអាវុធហត្ថនិងកម្លាំងប្រជាការពារកំពុងឈរប្រចាំការនៅទីនោះនាំគ្នាពាត់ចាប់ខ្វាត់ខ្លួនបានភ្លាមៗតែម្ដងទៅក្រោយពេលខ្វាត់ខ្លួនពួកគេត្រូវបានបញ្ជូនទៅកាន់ទីបញ្ជាការការដ្ឋានកងរាជអាវុធហត្ថខណ្ឌមានជ័យដើម្បីសាកសួរនាំនិងបន្តនីតិវិធីច្បាប់ចំណែកទូរស័ព្ទដៃដែលជនរងគ្រោះឆក់នោះត្រូវបានប្រគល់ជូនស្ត្រីជាម្ចាស់ដើមវិញផងដែរចាពិតជាល្អមែនទែនដែលសមត្ថកិច្ចគាត់បានចាប់ខ្លួនជនសង្ស័យទាំងពីរនាក់បានចាចាហើយក៏សោកស្ដាយដែលពួកគាត់ទាំងពីរជាយុវជនក្រោយចាទើបតែមានអាយុ20ឆ្នាំប៉ុន្តែហ៊ានប្រព្រឹត្តអំពើចោរកម្មបែបនេះចាបង្កឲ្យចលាចលនៅក្នុងសង្គមរបស់យើងមិនដឹងថាឪពុកម្ដាយរបស់គាត់ពិបាកចិត្តយ៉ាងណាទេនៅពេលដែលឃើញកូនកូនប្រព្រឹត្តអំពើបែបនេះចាចាបងប្អូនតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាសូមបងប្អូនចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា